បាទដូច្នេះអរលោកលោកស្រីឥឡូវយើងចូលព័ត៌មានចុងក្រោយមួយទៀតតែម្ដងទៅគឺបាទព័ត៌មានតកតងយុធិនបាទយុធិនម្ដងមិញនេះគឺខាកងកម្លាំងមុខឃីវរបស់យើងបាទឥឡូវយើងសរសើរយុធិនរបស់យើងមកបាទនិយាយពីថាមិនទំនេរបាទមកមានញឹកដៃជើងដាំដុះបានផលអរលោកលោកស្រីណាឃើញទេអរលោកលោកស្រីបន្លែធម្មជាតិសុទ្ធសាធពិតពិតដែលដាំទៅដោយស្នាដៃយុធិនផ្ទាល់តែម្ដងនៅក្នុងកងអនុសេនាធំទី3វរៈសេនាតូចលេខ514នៃកងពលតូចថ្មើរជើងលេខ51បាទជាក់ស្ដែងរូបភាពស្អាតណាស់បន្លែបកាដាំដុះបានផលគ្មានទេជាតិគីមីធម្មជាតិសុទ្ធសាធរឿងអីដែលបងប្អូនយើងអរលោកលោកស្រីប្រិមិត្តមិនជួយគ្រប់គ្រងជួយទិញថ្លឹងក្លោលក់បាទនេះបានមានប្រយោជន៍អត់មែនទៅសពីកភ្លើងដាក់ចកេះសំញែងដើរផឹកដើរស៊ីអួតក្អេងក្អាងបាញ់បោះទេអរលោកលោកស្រីទុំនេះដាំបន្លែបង្ការចិញ្ចឹមមន់ទាយកផលនេះបានធានអមកោតសរសើរអស់ពីបេះដូងបងបងពូពូទាំងអស់គ្នាល្អណាស់បាទដាំដុះយកផលបានប្រាក់កម្រៃគ្រាន់នឹងទិញរបស់របរហូបចុកប្រើប្រាស់ណាបាទលក់ដូរបានលុយគ្មានគីមីអ្នកទិញយកទៅហូបឆ្ងាញ់ពិសាសុខភាពឃើញទេបងប្អូនមិនទំនេរទេស្រោចទឹកកោះកាយដាក់ជីបាទនៅក្នុងកងអនុសេនាធំទី3វរៈសេនាតូចលេខ514កងពលតូចថ្មើរជើងលេខ51អរលោកលោកស្រីសកម្មភាពនេះគឺសូមកោតសរសើរបងប្អូនយើងជួយទិញបន្លែគាត់ផងល្អណាស់បាទយើងចង់ឲ្យគ្រប់បាទទីតាំងសមរភូមិឬក៏លេនឋានក៏ដូចជាកងយុទ្ធពលខេមរៈភូមិន្ទនៅទីកន្លែងគ្រប់ទាំងអស់កន្លែងវឹកហាត់ក៏ដោយបាទកន្លែងប្រចាំការបាទឈរជើងអីក៏ដោយគុំទំនេរបាទគប់កាប់កោះកាយដាំដុះបានផលណែចំណាញ់ណាស់អរលោកលោកស្រីបាទឃើញទេសិតតែលុយទាំងអស់តែមកស្រស់ញញឹមគ្មានគីមីអីទេបាទល្អមែនតើបងក្រុមការងារធានអឹមទៅបាទសូមអោយបងបងពូពូប្រចាំការនៅកងពលយើងនោះទទួលផងបាទទទួលផងមិនចាំបាច់ខ្វះទេយើងទិញសាច់យកទៅជាមួយទៅមកបាទជាមួយលោកកញ្ញក់ដឹកនាំក្រុមការងារយើងទិញសាច់10គីឡូទៅបាទទៅដល់នឹងឆាផងស្ងោផងបាទអូបើហូបឲ្យឆ្ងាញ់មាត់ជាមួយបងបងយើងនៅទីនោះបាទពូពូនៅទីនោះហ្នឹងហើយបាទអរលោកស្រីឥឡូវនេះគឺថាព័ត៌មានរបស់យើងចូលដល់ទីបញ្ចប់ទៅហើយក៏សូមថ្លែងអំណរគុណចំពោះការយកចិត្តទុកដាក់ស្ដាប់នៅការផ្សាយរបស់ទូរទស្សន៍ធាន MTV Online តាំងពីដើមរហូតដល់ចប់បាទហើយក៏សូមគោរពជូនពរលោកស្រីបានជួបប្រទះតែសេចក្តីសុខសេចក្តីចម្រើនធ្វើដំណើរប្រកបដោយសុខសុវត្ថិភាពគ្រប់ពេលវេលាគ្រប់ទីកន្លែងខណៈពេលនេះខ្ញុំបាទនិងក្រុមការងារនៃទូរទស្សន៍ធាន M សូមអរគុណសូមជម្រាបលា